សូមគោរពនឹងជំរាបសួរអលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិមត្តទាំងអស់គ្នាជាទីមេត្រីចូលរួមត្រៃអពលកខ្មែរធ្វើការនៅខេត្តរះយ៉ងប្រទេសថៃត្រូវឆ្នោតថៃរង្វាន់ធំបានលុយចំនួន12លានបានតាមរយៈគណនី Facebook ព័ត៌មានពលករឆ្លងដែនកាលពីម្សិលមិញនេះបានឲ្យដឹងថានៅថ្ងៃទី1ខែ12ឆ្នាំ2018នេះពលករខ្មែរធ្វើសំណង់នៅខេត្តរះយ៉ងរបស់ប្រទេសថៃពលករខ្មែរឈ្មោះថាកភេទប្រុសអាយុ29ឆ្នាំបានត្រូវឆ្នោតថៃរង្វាន់ធំលេខ02-1840ពលករខ្មែរត្រូវឆ្នោតថៃបានលុយថៃចំនួន12លានបានតាមការបញ្ជាក់របស់ពលករខ្មែរឈ្មោះកបាននិយាយថាមុនថ្ងៃឆ្នោតថៃចាញ់ខ្លួនបានដេកយូរសពឃើញគេឲ្យលុយចំនួន40បាតដល់ព្រឹកឡើងពលករខ្មែរឈ្មោះកបានទិញឆ្នោតរដ្ឋបាលថៃពលករឈ្មោះកបានទិញឆ្នោតថៃពីអ្នកជីកង់ដើរលក់ឆ្នោតថៃចំនួន2សន្លឹកគឺលេខ02-1840ដល់ល្ងាចថ្ងៃទី1ខែ12ឆ្នាំ2018ឆ្នោតថៃបានប្រកាសរង្វាន់ធំគឺលេខ02-1840ត្រង់នឹងសន្លឹកឆ្នោតរបស់ពលករខ្មែរឈ្មោះកបានទិញយោងតាមគណនី Facebook ដែលមានឈ្មោះថាពលរមានពលករឆ្លងដែនបានផុសនៅរូបភាពរបស់ពលករខ្មែរហើយអមដោយពាក្យពេចន៍យ៉ាងដូចនេះថាសំណាងល្អណាស់ពលករខ្មែរយើងត្រូវឆ្នោតថៃរង្វាន់ធំបានលុយ12លានបានសូមជួយត្រេកអរផងអំពីខ្ញុំទឹកចិត្តពលករឆ្លងដែនជាពិតជារំភើបជំនួសពីព្រោះថារង្វាន់ធំរហូតទៅដល់ជាង12លានបាតឯណោះគឺមិនតិចនោះទេហើយពលករខ្មែរយើងគឺមានសំណាងអាចត្រូវឆ្នោតនេះពិតជាសំណាងខ្លាំងណាស់តាមរយៈ Facebook Page ដែលមានឈ្មោះថាពលរមានពលករឆ្លងដែនគឺគេមិនបានបញ្ជាក់ទេថាតើពលករនោះនៅខេត្តណាឲ្យប្រកាសនោះទេគ្រាន់តែបានបញ្ជាក់ថាបានត្រូវរង្វាន់ធំចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា